យ៉ាពេលប្រមាណសប្តាហ៍ចុងក្រោយនេះទីក្រុងមូស្គូសុនទ្រឹខ្លាំងណាស់ការចង់បង្កសង្គ្រាមជាមួយនឹងក្រុមអង្គការយោធា NATO ដែលមាន32ប្រទេសជាអង្គការយោធាតំបន់នៅអឺរ៉ុបអ្វីដែលវាមានក្រុមឡាំងគម្រាមចង់បង្កសង្គ្រាមជាមួយនឹង NATO នេះដែលសារតែក្រុម NATO មានសហរដ្ឋអាមេរិកមានអង់គ្លេសមានបារាំងមានអាល្លឺម៉ង់មានប៉ូឡូនមានហូឡង់ដាណម៉ាកស៊ុយអែតហ្វាំងឡង់បើជាកាណាដាអ៊ីតាលីសតៃជាប្រទេសដែលផ្ដល់ជំនួយយ៉ាងច្រើនទៅឲ្យអ៊ុយក្រែនហើយចំក្រោយនេះប្រទេសទាំងនេះកំពុងតែពិចារណាក្នុងការផ្ដល់ឲ្យអ៊ុយក្រែននូវសិទ្ធិនៃការប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយដើម្បីបាញ់លើគោលដៅជាច្រើនខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីសហរដ្ឋអាមេរិកកំពុងតែពិចារណាឲ្យអ៊ុយក្រែនមានសិទ្ធិក្នុងការបាញ់គ្រាប់មីស៊ីលអាតាប់របស់អាមេរិកចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនៅខណៈដែលអង់គ្លេសនិងបារាំងប្រទេសជាច្រើនទៀតហ្វាំងឡង់ស៊ុយអែតដាណម៉ាកបែលហ្ស៊ិកសតៃយល់ព្រមឲ្យប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីហើយទីនៅតែអ៊ុយក្រែនចាប់ដើមបើកការវាយប្រហារប៉ុណ្ណោះនៅពេលដែលទទួលបានភ្លើងខៀវពីសហរដ្ឋអាមេរិកក្នុងស្ថានភាពដែលគេថាទីក្រុងមូស្គូស្ថិតក្នុងភាពភ័យខ្លាចចំពោះការវាយប្រហារអាវុធរយៈចម្ងាយឆ្ងាយរបស់ពួក NATO ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនេះលោក Vladimir Putin មេដឹកនាំទ័ពរបស់រុស្ស៊ីបានចេញមកគម្រាម NATO និងសហរដ្ឋអាមេរិកដោយគម្រាមថា NATO នឹងរុញឱ្យរុស្ស៊ីជាអ្នកបញ្ឆេះសង្គ្រាមគឺរុស្ស៊ីគ្មានញញើតក្នុងការបញ្ឆេះសង្គ្រាមជាមួយនឹងពួកបច្ចាំប្រទេសពួក NATO នោះទេទីក្រុងមូស្គូគម្រាមថាសង្គ្រាមគ្រប់បែបយ៉ាងអាចទទួលយកបានទាំងអស់រួមទាំងសង្គ្រាមនុយក្លេអ៊ែរផងដែរតែនៅពេលនេះមានអ្នកនយោបាយជាច្រើនម្នាក់របស់មូស្គូដែលជាសកម្មជនសិទ្ធិមនុស្សផងជាអតីតអ្នកជំនាញផ្នែកហិរញ្ញវត្ថុផងរបស់រុស្ស៊ីនេះគឺលោកបែលប្រុនដឺបានពិភាក្សាលោកឡាឌីមីពូទីននៅទីក្រុងមូស្គូនិងមិនចេះសង្គ្រាមរបស់ NATO ទេបើសង្គ្រាមផ្ទុះឡើងនោះហើយក្រុងមូស្គូអាចទប់ទល់បានការវាយលុករបស់ NATO យ៉ាងយូរត្រឹម3ថ្ងៃតែប៉ុណ្ណោះតែចាំមិនចាំក្រុងមូស្គូនិងក្រឡាប់ចាក់របបរបស់លោកឡាឌីមីពូទីនទៀតផងយោងតាមបណ្ដាញផ្សាយព័ត៌មាន MSN ការបិភិរបស់លោក Bill Brunder ជាអ្នកឯកទេសខាងហិរញ្ញវត្ថុសម្រាប់ប្រទេសរុស្ស៊ីដែលអលេនីជាសកម្មជនសិទ្ធិមនុស្សដល់3នៅអឺរ៉ុបនេះក៏បានធ្វើឡើងឆ្លើយតបនៅអ្វីដែលហៅថាទីក្រុងមូស្គូកំពុងតែចាំគេរកសង្គ្រាមមួយដ៏គ្រោះថ្នាក់បំផុតនៅពេលដែលគេថាទីក្រុងមូស្គូមហាអំណាចនេះកំពុងតែផំខ្លួនក្នុងសង្គ្រាមឈ្លានពានប្រទេសអ៊ុយក្រែនជាប្រទេសដែលមានព្រំដែនជាប់នឹងខ្លួនហើយធ្វើសង្គ្រាមរកទីបញ្ចប់គ្នានេះអ្វីដែលសំខាន់នោះគឺទីក្រុងមូស្គូគម្រាមថាពួកបច្ចាំប្រទេសដែលជាន់បន្ទាត់ក្រហមរបស់វិមានក្រំឡាំងនោះគឺមកដល់ពេលនេះពួកបច្ចាំប្រទេសដែលជាន់បន្ទាត់ក្រហមរបស់វិមានក្រំឡាំងដែលបានគូសនោះគឺជាន់ខ្ទេចទៅហើយតាំងពីក្រុមបច្ចាំប្រទេសនិង NATO នេះបានផ្ដល់អាវុធធុនធ្ងន់ដែលរុស្ស៊ីគម្រាមយ៉ាងខ្លាំងនោះមានដូចជាប្រកបធនធានកំពុងធំរហូតដល់បញ្ជូន F-16 យន្តហោះចម្បាំងតែទៀតក៏មិនទាន់ឃើញទីក្រុងមូស្គូវាយប្រាទៅលើគោលដៅណាមួយដែលត្រូវវាយប្រានោះទីទីក្រុងមូស្គូចេញមកធ្វើការគម្រាមទាំងប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនទាំងដៃស្ដាំរបស់លោកដូចជាលោកឌីមីទ្រីមេដវេនឌីវជានាយករងទីមួយនៃក្រុមប្រឹក្សាសន្តិសុខជាតិតែងតែព្រមានចង់កំទេចប្រទេសដែលផ្ដល់អាវុធធុនធ្ងន់ទៅឲ្យអ៊ុយក្រែននោះចង់កំទេចឲ្យទៅជាផែកគេផងនៅតែបន្តឃើញការព្រមាននេះខ្លាចជាការពិតម្ដងណាលោកទី
អ្នកវិភាគរូបនេះមើលឃើញថាអ្វីដែលរុស្ស៊ីគម្រាមនេះវាខ្លាចជាការពិតតិចបំផុតប៉ុន្តែការគម្រាមនេះកំពុងតែរុញឱ្យរុស្ស៊ីភ័យខ្លាចកាន់តែខ្លាំងទៅវិញនោះទីហើយចង់មិនចង់បែរជាផ្ទុះសង្គ្រាមជាយថាហេតុជាមួយនឹង NATO គឺគ្រោះថ្នាក់ហើយទីក្រុងមូស្គូលោកថាទីក្រុងមូស្គូនៅពេលនេះមានភាពខ្លាំងតែមួយគត់គឺអានទាញអាវុធនុយក្លេអ៊ែរវេប្រាទៅលើទីតាំងដែលខ្លួនត្រូវវេប្រានោះដោយអានថាបន្ទាត់ក្រអររបស់ខ្លួនត្រូវគេជន់អ្នកវិភាគរូបនេះមើលឃើញថាការគម្រាមរបស់ទីក្រុងមូស្គូដែលចង់បញ្ឆេះសង្គ្រាមនុយក្លេអ៊ែរនេះតើមានដឹងអំពីផលប៉ះពាល់មកលើខ្លួនឯងកម្រិតណាគឺត្រូវតែស្វែងយល់ឲ្យហើយមិននឹងបញ្ឆេះសង្គ្រាមនុយក្លេអ៊ែរអ្នកវិភាគរូបនេះបានបញ្ជាក់ទៀតថានៅទីក្រុងមូស្គូអ្វីៗកំពុងតែទទួលការរំលំរលីទៅហើយដោយសារតែការដឹកនាំរបស់បារ៉ាក់ខ្លាំងម្នាក់នេះគឺចំណាយអ្វីទាំងអស់ឲ្យតែបានចំណាយទៅលើកំទួមលោកបញ្ជាក់ថាលោកពូទីនបានប្រាប់អ្នកនយោបាយនៅវិមានក្រឹមឡាំងថាត្រឹមតែអ៊ុយក្រែនគាត់ធ្វើសង្គ្រាមតែ3ថ្ងៃប៉ុណ្ណោះគឺផ្ដួលរដ្ឋាភិបាលរបស់លោកសេឡែនស្គីបានហើយវាកាន់កាប់រដ្ឋាភិបាលរបស់អ៊ុយក្រែនបានទៀតផងតែនៅពេលនេះគឺចូលដល់2ឆ្នាំ7ខែទៅហើយតបរុស្ស៊ីនៅតែស្ថិតនៅខាងក្នុងព្រំដែនរបស់អ៊ុយក្រែននៅភាគខាងកើតនៅឡើយនោះទេមិនទាន់ចូលដល់ចំណុចកណ្ដាលពិសេសណាមួយនៃដែនដីអ៊ុយក្រែននោះទេអ៊ីដ្រប្រមានថាប្រសិនបើសង្គ្រាមកើតឡើងដោយសារតែរុស្ស៊ីហ៊ានពិតប្រាកដក្នុងការធ្វើសង្គ្រាមជាមួយ NATO គេលោកពូទីនចាញ់ខ្លួនឯងផ្ទាល់តែម្ដងហើយ3ថ្ងៃទេក្រឡាប់របបនៅទីក្រុងមូស្គូតែម្ដងលោកបញ្ជាក់ថា NATO គេមានកម្លាំងទ័ពខ្លាំងណាស់នៅពេលនេះគេមានសភាវុធច្រើនយ៉ាងសម្បើមហើយកម្លាំងទ័ពប្រយុទ្ធរបស់ពួកគេមានដល់ទៅ3,390,000នាក់គេប៉ាំនោះគឺរុស្ស៊ីមិនដល់1,000,000នាក់នោះទេបើទោះជាអ៊ុតអាងថាមាន7,000,000កន្លះអ្នកក៏ដោយគឺការពិតដូចគ្មានចំនួនដល់នេះទេអ្នកជំនាញផ្នែកសេដ្ឋកិច្ចរបស់រុស្ស៊ីរូបនេះបញ្ជាក់ថាអ្នកដែលយល់បានយល់អ្នកដែលមិនយល់គឺមិនយល់នោះទេយុទ្ធសាស្ត្ររបស់លោកពូទីនទោះស្គាល់នេះគឺប្រថុយយ៉ាងពិតប្រាកដដែលលោកថា3ថ្ងៃកងទ័ពរបស់រុស្ស៊ីនឹងចូលទីក្រុងគេបានតែទីបំផុតគឺគ្មានទេនៅពេលនេះលោកថាមិនដឹងជាឈ្នះអ៊ុយក្រែនដោយរបៀបណានោះទេលោកបញ្ជាក់ទៀតថា NATO គេមានទ័ពដល់ទៅ3,390,000នាក់បើគេវាយសន្ធឹកខ្លាំងដូចទឹកបាក់ទំនប់ឬព្យុះធ្លាក់ពីលើមេឃនោះនេះទុកគេមិនរួចនោះទេបើត្រឹមតែអ៊ុយក្រែនមួយមិនរកជ័យជំនះមិនឃើញផងនោះតើឯណាទៅធ្វើសង្គ្រាមជាមួយនឹង NATO លោកថារុស្ស៊ីឥឡូវនេះគេក៏អាចដោយសារតែអាវុធនុយក្លេអ៊ែរតែប៉ុណ្ណោះហើយថា NATO គេមិនដែរនិយាយពីអាវុធនុយក្លេអ៊ែរទេជុកដែលគេមាននៅក្នុងដៃក្រោយនោះលោកបញ្ជាក់ថាបើនិយាយពីសង្គ្រាមបច្ចុប្បន្ននេះប្រជាជនរុស្ស៊ីដូចជាបាក់ទឹកចិត្តនិងលោកពូទីនទៅហើយដែលថាមហាអំណាចមួយបែរជាមានកងទ័ពប្រទេសមួយដែលកំពុងត្រូវបានឈ្លានពាននៅលើទឹកដីរបស់ខ្លួននេះមិនមែនជារឿងចៃដន្យពេកនោះទេព្រោះនេះជាយុទ្ធសាស្ត្ររាជាររបស់លោកពូទីនក៏ថាបានអ្នកវិភាគរូបនេះនិយាយថាការផ្ទុះសង្គ្រាមរបស់លោកពូទីនក៏មានការលើកទឹកចិត្តខ្លះផងដែរពីប្រទេសមួយចំនួនដែលចង់ឃើញភាពខ្លាំងរបស់រុស្ស៊ីនៅចំពោះមុខពួកគេតែទីបំផុតវាមិនបានដូចបំណងនោះទេលោកប្រមានថាប្រសិនបើរុស្ស៊ីចាញ់សង្គ្រាមនៅអ៊ុយក្រែនចាញ់សង្គ្រាមជាមួយនឹង NATO គឺមិនមែនចាញ់តែរុស្ស៊ីទេគឺចាញ់ទាំងចិនទៀតផងសម្ព័ន្ធមិត្តរបស់គាត់ក៏ចាញ់ផងដែររុស្ស៊ីទាំងឥណ្ឌាផងដែរដែលនៅតែចាត់ទុកតែខ្លួនឯង
ជាប្រទេសអព្យាក្រឹតប៉ុន្តែនៅតែលិញលឹមជាមួយនឹងជនផ្ដាច់ការម្នាក់នេះទេតែយ៉ាងណាលោកទទួលស្គាល់ថាទាំងទីក្រុងបេកាំងទាំងទីក្រុងយូរ៉ូលីបានប្រមានលោកពូទីនហៅថាកុំមិនឆៃសង្គ្រាមនៅក្លីអេអីសោះចាំមិនចាំងវាមិនមែនគ្រោះថ្នាក់តែគេនោះទេគឺគ្រោះថ្នាក់ខ្លួនឯងផងដែរអគ្គលេខាធិការអង្គការយូធីនអតូចេស្ទូដែលបានធ្លាប់បានប្រមានលូស៊ីហៃថាកុំចាំងបញ្ឆៃសង្គ្រាមជាមួយនឹងណាតូណាតូមិនចូលពាក់ព័ន្ធផ្ទាល់ទៅលើទឹកដីនៃប្រទេសអ៊ុយក្រែនទេណាតូត្រឹមតែបញ្ជូនអាវុធជួយអ៊ុយក្រែនទេប៉ុន្តែណាតូគ្មានខ្លាញ់ញើធ្វើការធ្វើសង្គ្រាមជាមួយរុស្ស៊ីនោះទេលោកប្រមានថាទ័ពណាតូមានគ្រប់គ្រាន់ហើយអាវុធមានគ្រប់គ្រាន់ហើយដើម្បីធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីគេដឹងហើយថាប្រទេសណាតូមានព្រមដាច់ជាប់នឹងរុស្ស៊ីជាប់នឹងអ៊ុយក្រែនអស់ទៅហើយសូម្បីតែហ្វាំងឡាំងស៊ុយអែតជាសមាជិកថ្មីរបស់ណាតូមិននឹងពួកគេខ្លាចជាសមាជិករបស់ណាតូគឺរុស្ស៊ីក៏គំរាមថានឹងងាយប្រហារហ្វាំងឡាំងស៊ុយអែតផងដែរប៉ុន្តែមកដល់ពេលនេះសំណួរសួរថារុស្ស៊ីបានវាយប្រហារហ្វាំងឡាំងម្ដងហើយឬនៅគឺគ្មានទេនៅពេលដែលហ្វាំងឡាំងខ្លាចជាសមាជិករបស់ណាតូស៊ុយអែតខ្លាចជាសមាជិកណាតូគឺក្រុមមូស្គូកាន់តែខ្លាចហ្វាំងឡាំងកាន់តែខ្លាចណាតូ